លោកងីតាយីមានជំនឿថានិស្សិតនៅខេត្តក្រចេះមានកម្រិតសិក្សាខ្ពស់និងជាទំពាំងស្នងរសីខេត្តក្រចេះលោកងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាពិបាលសមាគមសិស្សនិស្សិតខេត្តក្រចេះមានជំនឿថានិស្សិតនៅខេត្តក្រចេះលើវត្តមានការប្រឡងប្រកួតប្រជែងគ្រប់វិញ្ញាសាមិនចាញ់និស្សិតនៅតាមបណ្ដាខេត្តរាជធានីផ្សេងៗទេដែលលោកអះអាងថាមានមន្ត្រីរាជការជាន់ខ្ពស់ជាច្រើនអ្នក ដែលកំពុងតែបម្រើការងារឲ្យរដ្ឋាភិបាលគឺភាគច្រើនមានដើមកំណើតនិងសិក្សារៀនសូត្រចេញពីខេត្តក្រចេះការអះអាងបែបនេះរបស់រដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកងីតាយីបានធ្វើឡើងនៅព្រឹកថ្ងៃទី16វិច្ឆិកានេះនៅក្នុងសារប្រជុំរបស់សាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចហៅកាត់ថា UME សាខាខេត្តក្រចេះនៅក្នុងសិក្ខាសាលាមួយស្តីពីស្តង់ដារគណនេយ្យកម្ពុជាដែលមាននិស្សិតប្រុសស្រីចំនួនគណនេយ្យប្រមាណជាង100នាក់ចូលរួមក៏សន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ